ខ្ញុំបាទលោកគ្រូមហាជុំសូមគោរពជំរាបសួរដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំរាសីរបស់អស់លោកអ្នកប្រចាំថ្ងៃនឹងវាឡើងឬមួយក៏វាចុះឬមួយក៏វាយ៉ាងណាណាបាទអញ្ចឹងដល់ពេលដល់វេលាហើយកុំអាលអញ្ជើញទៅណាឥឡូវនេះខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំជូតបាទឆ្នាំជូតណាឆ្នាំជូតលោកគ្រូមហាជុំហេតុអីបានទាយទៅឆ្នាំជូតដំបូងគេអានឹងវាធ្វើម៉េចលក្ខខណ្ឌធម្មជាតិវាចេញមកអញ្ចឹងបើឆ្នាំជូតឆ្នាំដំបូងគេអានឹងមិនឲ្យគ្រូមហាជុំទាយឆ្នាំជូតដំបូងគេអញ្ចឹងឆ្នាំជូតរាសីប្រចាំថ្ងៃគឺមិត្តជុំស្អែកនឹងណាលេខសំណាងគឺលេខ917ពណ៌សំណាងគឺពណ៌សបាទរាសីគឺមិត្តជុំណាឆ្នាំជូតអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតសូមលោកអ្នកខមមិនលេខ917ហើយ share នៅវីដេអូលោកគ្រូដាក់លេខ917ហើយស្អែកបើសិនជាអាចលោកអ្នកដែលកើតឆ្នាំជូតសូមពាក់អាវពណ៌សណាសូមពាក់អាវពណ៌សណាបាទកូនចៅដែលកើតឆ្នាំជូតអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតលេខសំណាងគឺលេខ917ពណ៌សំណាងពណ៌សសូមឲ្យកូនចៅដែលកើតឆ្នាំជូតខមមិនលេខ917ហើយ share នៅវីដេអូលោកគ្រូដាក់លេខ917ពណ៌សំណាងគឺពណ៌សលោកអ្នកដែលកើតនៅឆ្នាំជូតនៅថ្ងៃស្អែកនេះគឺកិច្ចការងារលក់ដូររកស៊ីប្រកបអាជីវកម្មផ្សេងផ្សេងគឺបានល្អប្រសើរបាទបានល្អប្រសើរគឺលក់ដាច់ហើយក៏ធ្វើការអីគឺល្អណាទាំងអ្នកធ្វើការទាំងអ្នកលក់ដូររកស៊ីទាំងអ្នកធ្វើអីក៏ដោយគឺថាល្អជោគជ័យហើយក៏សប្បាយចិត្តហើយក៏រីករាយហើយក៏ជោគជ័យរីកចម្រើនណាបាទការងារលក់ដូររកស៊ីការងារប្រកបរបរអាជីវកម្មអីទាំងអស់ហ្នឹងគឺរលូនជោគជ័យឆ្នាំជូតអត់មានអីទេប៉ុន្តែមានចំណុចមួយចំនួនដែលត្រូវឲ្យមានការប្រុងប្រយ័ត្នសម្រាប់កូនចៅដែលកើតនៅឆ្នាំជូតបាទមានការប្រយ័ត្នដែរណាមិនមែនអត់ប្រយ័ត្នទេអ្នកដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះគឺសូមឲ្យមានការប្រុងប្រយ័ត្នប្រយ័ត្នគឺប្រយ័ត្នមានរឿងក្តៅក្រហាយប្រយ័ត្នមានរឿងក្តៅក្រហាយកើតឡើងបាទប្រយ័ត្នមានរឿងក្តៅក្រហាយកើតឡើងនៅក្នុងក្រុមគ្រួសារឬមួយក៏ក្តៅក្រហាយចំពោះខ្លួនឯងអញ្ចឹងស្អែកយកធัวតិចធัวខន្តីយកមកដាក់នៅក្នុងខ្លួនកុំតវ៉ាកុំតបតខ្លាចរឿងតូចប្រែទៅជារឿងធំក្រែងមានបញ្ហាណាមួយកើតឡើងក្រែងមានរឿងរ៉ាវកើតឡើងដែលយើងនឹកស្មានមិនដល់អញ្ចឹងកូនចៅដែលកើតនៅឆ្នាំជូតនឹងគឺសូមលោកអ្នកប្រយ័ត្នប្រយែងប្រយ័ត្នមានរឿងក្តៅក្រហាយកើតឡើងនៅក្នុងក្រុមគ្រួសារប្រយ័ត្នមានរឿងក្តៅក្រហាយកើតឡើងនៅក្រុមគ្រួសារប្រយ័ត្នឲ្យមែនតើណាបាទអញ្ចឹងតិចចិត្តអញ្ចឹងធ្វើម៉េចតិចចិត្តណាកុំចិត្តក្តៅតែចិត្តក្តៅគឺអត់បានទេអញ្ចឹងសូមលោកអ្នកខមមិនលេខសំណាងគឺលេខ917ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ917ណាបាទ917ហើយសូមឲ្យលោកអ្នកដែលកើតឆ្នាំជូតហ្នឹងបាទដូចខ្ញុំប្រាប់ចឹងថាប្រយ័ត្នប្រយែងបាទប្រយ័ត្នប្រយែងកុំឲ្យមានបញ្ហាណាកើតឡើងឲ្យសោះបើមានរឿងណាបំរុងឆ្លោះឲ្យអត់ទៅកុំឆ្លោះព្រោះវាអត់បានប្រយោជន៍ទេបាទវាអត់បានប្រយោជន៍កាលណាតែតែឆ្លោះវាខាតលៀបតែឆ្លោះវាខាតខាតលៀបខាតហេងបាទអញ្ចឹងកុំឲ្យសោះ
ចឹងបន្តមកទៀតខ្ញុំសូមបញ្ចប់លោកអ្នកកើតឆ្នាំជូតត្រឹមប៉ុណ្ណឹងបាទត្រឹមប៉ុណ្ណឹងឯងឆ្នាំជូតណាជូនពរឲ្យសុខសប្បាយជូនពរឲ្យសំណាងល្អជូនពរឲ្យហេងបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំឆ្លូវបាទឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកគឺមធ្យមឆ្នាំឆ្លូវរាសីមធ្យមលេខសំណាង179បាទលេខសំណាង179ពណ៌សំណាងពណ៌ទឹកក្រូចបាទទឹកក្រូចណាបាទឆ្នាំឆ្លូវរាសីមធ្យមលេខសំណាង179ពណ៌សំណាងគឺពណ៌ទឹកក្រូចអញ្ចឹងកូនចៅដែលកើតនៅឆ្នាំឆ្លូវសូមកូនចៅទាំងអស់ខមមិនលេខ179ហើយ share វីដេអូលោកគ្រូដាក់លេខ179បាទឆ្នាំឆ្លូវគឺរាសីរបស់អស់លោកអ្នកមធ្យមកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃគឺអ្នកកើតឆ្នាំឆ្លូវគឺល្អណាល្អអត់មានបញ្ហាអីដែលរាំងស្ទះហើយក៏អត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងមិនសុបាយចិត្តមិនរីករាយហើយក៏មិនចម្រើនរុងរឿងដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវរាសីមធ្យមពណ៌សំណាងពណ៌ទឹកក្រូចអញ្ចឹងលោកអ្នកកើតឆ្នាំឆ្លូវត្រូវពាក់អាវពណ៌ទឹកក្រូចណាបាទហើយបើនិយាយពីចេតារាសីរបស់អស់លោកអ្នកគឺអត់អីទេប៉ុន្តែស្អែកលោកអ្នកកើតឆ្នាំឆ្លូវនឹងត្រូវមានការប្រុងប្រយ័ត្នដែរបាទប្រុងប្រយ័ត្នដែរគឺប្រយ័ត្នឈឺបាទគឺប្រយ័ត្នឈឺប្រយ័ត្នឈឺណាបាទអញ្ចឹងលោកអ្នកកើតឆ្នាំឆ្លូវគឺប្រយ័ត្នឈឺហើយសុខភាពជាចម្បងអ្នកខ្លះកើតឆ្នាំឆ្លូវគឺឈឺចាប់ពីថ្ងៃនេះទៅហើយបាទឈឺចាប់ពីពេលនេះទៅហើយអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវគឺត្រូវតមបន្តិចណាកុំឲ្យឈឺបាទថែរក្សាសុខភាពថែរក្សាការពារព្រោះលើនេះមេឃក្តៅអញ្ចឹងទៅល្ងាចឡើងភ្លៀងក្តៅអញ្ចឹងទៅគឺល្ងាចឡើងភ្លៀងដល់ពេលអញ្ចឹងទៅធ្វើឲ្យវាអាកាសធាតុមានការប្រែប្រួលហើយខ្លួនប្រានយើងវាមិនទាន់ស៊ាំវាអាចធ្វើឲ្យយើងនឹងឈឺអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងកុំឲ្យឈឺណាលោកអ្នកកើតឆ្នាំឆ្លូវគឺសូមឲ្យការពារតែម្យ៉ាងគត់នៅថ្ងៃស្អែកនឹងគឺកុំឲ្យឈឺកុំឲ្យឈឺណាបាទដូចខ្ញុំតែងតែនិយាយប្រាប់កូនសិស្សខ្ញុំប្រាប់កូនក្មួយខ្ញុំថាកូនធ្ងន់ទូលរែកឪពុកជួយលើកកូនបានណាធ្ងន់ទូលរែកឪពុកជួយលើកកូនបានកូនក្រឪពុកជួយឲ្យកូនមានបានឲ្យជាលុយជួយទំនុកបំរុងបានធ្ងន់ទូលរែកជួយបានប៉ុន្តែបើកូនឈឺឪពុកជួយកូនអត់បានទេអញ្ចឹងកូនត្រូវថែរក្សាសុខភាពខ្ញុំតែងប្រាប់អញ្ចឹងបាទទី1កុំផឹកស្រាកុំផឹកស្រាទី2កុំធ្វើអីហួសប្រមាណស៊ីក៏កុំឲ្យឆ្អែតពេកណាអត់មិនមែនស៊ីឆ្អែតហល់ទេណាស៊ីឆ្អែតហល់ធាត់តែធាត់មានប្រឈមហ្នឹងទឹកនោមផ្អែមលើឈាមណាឡើងជាតិអាស៊ីតអីហ្នឹងអ្នកផឹកអ្នកស៊ីហ្នឹងអញ្ចឹងបាទខ្ញុំផ្ដាំខ្ញុំថាធ្ងន់ទូលេខឪជួយបានប៉ុន្តែបើសិនជាធ្ងន់ដោយសារជំងឺអានឹងជួយអត់បានទេយកទៅពេទ្យក៏មិនមែនជួយបានដែរអ្នកខ្លះយកទៅពេទ្យបលឋានប្រអិនក៏នៅតែខ្សែជីវីដែរអញ្ចឹងត្រូវប្រយ័ត្នរឿងសុខភាពណាខ្ញុំសូមរំលឹករឿងនឹងបន្តិចបាទអញ្ចឹងបន្តមកទៀតណាលោកអ្នកកើតឆ្នាំខាលខាលរាសីរបស់អស់លោកអ្នកមធ្យមបាទរាសីមធ្យមលេខសំណាង615ពណ៌សំណាងពណ៌ស៊ីលៀបអញ្ចឹងលោកអ្នកកើតឆ្នាំខាលនៅថ្ងៃស្អែកនេះសូមឲ្យលោកអ្នកខមមិននៅលេខសំណាងទៅបាទគឺលេខ615ហើយពាក់អាវពណ៌ស៊ីលៀបណាពណ៌ស៊ីលៀប
បងប្អូនមួយចំនួនគឺមិនទាន់ស្គាល់ពណ៌ស៊ីលៀបទេបាទពណ៌ស៊ីលៀបហ្នឹងបងប្អូនពណ៌ស៊ីលៀបខ្ញុំពិបាកបរិយាយរឿងពណ៌ទៀតណាវាលឿងស្រាលបាទស្រដៀងលឿងស្រដៀងអីចឹងណាស៊ីលៀបហ្នឹងបាទមិនដឹងស្អីប្រកបទេខ្ញុំហ្នឹងវាពិបាកនិយាយដែរវាស្រដៀងលឿងលឿងបន្តិចតបែកព្រៃបន្តិចបាទផៃជាតបែកព្រៃច្រើនជាងអញ្ចឹងលោកអ្នកកើតឆ្នាំខាលរាសីមធ្យមលេខសំណាង615ពណ៌សំណាងគឺពណ៌ស៊ីលៀបអញ្ចឹងកូនចៅដែលកើតនៅឆ្នាំខាលនឹងសូមឲ្យលោកអ្នកខមមិនលេខ615បាទแชร์វីដេអូលោកគ្រូដាក់លេខ615រាសីរបស់លោកអ្នកមធ្យមលោកអ្នកកើតឆ្នាំខាលនៅថ្ងៃស្អែកនេះគឺកិច្ចការងារលក់ដូររកស៊ីអីគឺល្អជោគជ័យបាទល្អជោគជ័យរឿងរ៉ាវផ្សេងផ្សេងគឺអត់មានបញ្ហាអីទេការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីលោកអ្នកកើតឆ្នាំខាលហ្នឹងគឺល្អអត់អីទេប៉ុន្តែថ្ងៃស្អែកសុំចិត្តណាគឺលេខគេថាប្រយ័ត្នមានចំនួនលេខគេថាប្រយ័ត្នមានចំនួនណាបាទចំនួនឆ្លោះទាស់តែងគ្នាចំនួនរឿងអីក៏ដោយចំនួនអាចមានចំនួនស្អែកហ្នឹងបាទគេលោតទៅជប់លៀងទៅផឹកស៊ីទៅវាប្រកែកគ្នាទៅនិយាយទៅប៉ះសម្ដីគ្នាទៅវាអាចឆ្លោះប្រកែកគ្នាអញ្ចឹងថ្ងៃស្អែកហ្នឹងគឺសូមឲ្យកូនចៅដែលកើតនៅឆ្នាំខាលហ្នឹងគឺប្រយ័ត្នរឿងចំនួនបាទប្រយ័ត្នប៉ុន្តែមិនមែនចំនួនក្តៅក្ហាយនៅក្នុងក្រុមគ្រួសារទេគឺចំនួនក្រៅផ្ទះបាទអញ្ចឹងបានន័យថានៅកន្លែងធ្វើការឬមួយការជួបជុំមិត្តភ័ក្តិម្នាក់ខ្លាយហ្នឹងគេលោមានបងគេមានជប់លៀងមានផឹកមានស៊ីឬមួយក៏ញ័យគ្រាញ័យចុះញ័យឡើងរឿងតូចវាទៅជារឿងធំបាទរឿងតូចទៅជារឿងធំអញ្ចឹងកូនចៅទាំងអស់សូមឲ្យមានការប្រយ័ត្នប្រយែងរឿងចំនួនឆ្លោះទាស់តែងគ្នានៅថ្ងៃស្អែកនេះបាទអញ្ចឹងប្រយ័ត្នណាបើសិនជាមើលតែមិនស្រួលបកថយកុំចង់ឈ្នះកុំចង់ចាញ់ពីព្រោះថាវាអត់បានផលប្រយោជន៍អីទេណាវាអត់បានផលប្រយោជន៍អីទេអញ្ចឹងសូមកូនចៅទាំងអស់មានការប្រយ័ត្នប្រយែងនៅរឿងទាំងអស់នេះឲ្យល្អណាបាទឲ្យល្អបើមិនអញ្ចឹងទេគឺមិនល្អទេបាទមិនល្អទេណាប្រយ័ត្នឲ្យមែនទេនឹងចំនួនអញ្ចឹងកូនចៅកើតឆ្នាំខាលរាសីមធ្យមលេខសំណាងគឺ615ពណ៌សំណាងពណ៌ស៊ីលៀបណាបាទជូនពរឲ្យសុខសប្បាយជូនពរឲ្យល្អឲ្យជោគជ័យបន្តមកទៀតខ្ញុំសូមទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំថោះបាទឆ្នាំថោះណាឆ្នាំថោះរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតស្អែកស្អែករាសីឆ្នាំថោះឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ762ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងកូនចៅដែលកើតនៅឆ្នាំថោះសូមកូនចៅខមមិននៅលេខសំណាងរបស់យើងគឺលេខ762បាទលេខ762ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងនៅថ្ងៃស្អែកនេះកិច្ចការងារអាជីវកម្មលក់ដូរប្រកបរបរលក់ចេញទិញចូលគឺមានភាពល្អប្រសើរបាទมันមានបញ្ហាអីកើតឡើងទេគឺល្អគ្រប់យ៉ាងទាំងអស់លោកអ្នកដែលកើតឆ្នាំថោះនឹងបាទល្អគ្រប់យ៉ាងលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលការងារអីទាំងអស់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងនឹងគឺល្អណាអត់មានបញ្ហាអីដែលរាំងស្ទះអត់មានបញ្ហាអីដែលមិនល្អហើយក៏អត់មានបញ្ហាអីដែលធ្វើឲ្យលោកអ្នកពិបាកចិត្ត
ធ្វើឲ្យលោកអ្នកកើតទុកធ្វើឲ្យលោកអ្នកមានអីទេគឺអត់ត្រូវប្រយ័ត្នអីទេស្អែកហ្នឹងគឺល្អគ្រប់យ៉ាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំផុសអញ្ចឹងសូមជូនពរឲ្យកូនចៅដែលកើតនៅឆ្នាំផុសហ្នឹងឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនហេងហេងកុំភ្លេច comment លេខ762 share នៅវីដេអូលោកគ្រូដាក់លេខ762ណាជូនពរឲ្យជោគជ័យជូនពរឲ្យរីកចម្រើនជូនពរឲ្យល្អណាបាទបន្តមកទៀតលោកគ្រូមហាជុំសូមទូទាជូនដល់កូនចៅដែលកើតនៅឆ្នាំរោងរោងរាសីរបស់អស់លោកអ្នកក៏ឡើងខ្ពស់ត្រដែតដែររោងរាសីរបស់អស់លោកអ្នកក៏ឡើងខ្ពស់ត្រដែតដែរណាបាទឆ្នាំរោងរាសីគឺឡើងខ្ពស់ត្រដែតបាទហើយលេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំរោងគឺលេខ482បាទលេខ482ចំណែកឯពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងគឺពណ៌ផ្កាឈូកណាពណ៌ផ្កាឈូកពណ៌ផ្កាឈូកណាលោកអ្នកដែលកើតនៅឆ្នាំរោងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងស្អែកនេះសូមខមមិនលេខសំណាងលេខ482ហើយពណ៌សំណាងពណ៌ផ្កាឈូកកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មផ្សេងផ្សេងសម្រាប់លោកអ្នកកើតឆ្នាំរោងគឺល្អប្រសើរអត់មានការអីដែលរាំងស្ទះអត់មានការអីដែលមិនល្អអត់មានការអីដែលមិនជោគជ័យទេបាទគឺល្អគឺរលូនគឺធ្វើអីក៏សមប្រកបដែរធ្វើអីក៏ចម្រើនរុងរឿងដែរណាបាទលោកអ្នកដែលកើតនៅឆ្នាំជូតនឹងគឺល្អប្រសើរហើយក៏ជោគជ័យហើយក៏រីករាយដែរអត់មានអីដែលមិនល្អអត់មានអីដែលកើតទុកទេគឺល្អណាស់បាទអញ្ចឹងសូមជូនពរឲ្យកូនចៅដែលកើតនៅឆ្នាំរោងនេះដែលមានលេខសំណាង482លេខសំណាង482ពណ៌សំណាងពណ៌ផ្កាឈូកនឹងជូនពរឲ្យកូនចៅទាំងអស់បាទបានចម្រើនរុងរឿងបានជោគជ័យបានអីក៏ល្អល្អគ្រប់យ៉ាងណាបាទអញ្ចឹងសូមជូនពរឲ្យហេងជូនពរឲ្យជោគជ័យកុំភ្លេច comment លេខសំណាង482 share វីដេអូលោកគ្រូមហាជុំដាក់លេខ482បន្តមកទៀតលោកគ្រូសុំទូទាយឲ្យកូនចៅបន្តទៀតណាបាទបន្តទៀតគឺកូនចៅដែលកើតនៅឆ្នាំម្សាញ់លោកអ្នកដែលកើតឆ្នាំម្សាញ់រាសីមធ្យមបាទរាសីមធ្យមលេខសំណាងលេខសំណាងគឺលេខ394 394ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់បាទពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺពណ៌បៃតងបាទគឺពណ៌បៃតងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់រាសីមធ្យមលេខសំណាង394ពណ៌សំណាងពណ៌បៃតងស្អែកនេះគឺលោកអ្នកដែលធ្វើកិច្ចការងារអីគឺភាកច្រើនគឺរលូនភាកច្រើនគឺរលូនអត់មានបញ្ហាអីដែលធ្វើឲ្យកូនចៅមិនសុខចិត្តទេបាទការងារលក់ដូរអីរកស៊ីអីគឺល្អណាគឺល្អគ្រប់យ៉ាងប៉ុន្តែបងប្អូនកលេចមករឿងរ៉ាវដែលត្រូវប្រយ័ត្នវិញគឺស្អែកនឹងគឺត្រូវមានគេចាប់កំហុសស្អែកនឹងត្រូវមានគេចាប់កំហុសណាស្អែកនឹងគឺត្រូវមានគេចាប់កំហុសហើយអញ្ចឹងលោកអ្នកត្រូវប្រយ័ត្នពីព្រោះថាមនុស្សយើងតែគេចាំចាប់កំហុសហើយគឺយើងធ្វើអីក៏មិនត្រូវដែរគឺយើងធ្វើអីក៏អត់ត្រូវដែរធ្វើអីក៏ខុសដែរអញ្ចឹងបើសិនជាមានគេតាមចាប់កំហុសហើយគឺធ្វើអីក៏ខុសដែរអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំម្សាញ់ស្អែកហ្នឹងគឺត្រូវប្រុងប្រយ័ត្នហើយត្រូវប្រុងធៀបខ្លួនកុំឲ្យមានចំណុចខ្សោយត្រូវធៀបខ្លួនកុំឲ្យមានគេហៅថាចំណុចខ្សោយដែលគេអាចសកត់យើងបានបើដឹងតែគេចាំចាប់កំហុសយើងហើយ
យើងប្រឹងប្រែងធ្វើការយើងប្រឹងប្រែងរកស៊ីយើងប្រឹងប្រែងប្រកបនៅកិច្ចការងារអីដែលល្អគឺអត់មានអ្នកណាមកចាប់កំហុសយើងបានទេប៉ុន្តែបើយើងមានចំណុចខ្សោយហើយគឺគេចាប់យើងឯងបាទប៉ុន្តែបើសិនជាយើងមានចំណុចខ្សោយហើយគឺគេចាប់យើងហើយអញ្ចឹងតែគេចាប់ហើយគឺខុសហើយអត់មានអីណាអីណីទៅវែងឆ្ងាយទៅឆ្វេងទៅស្ដាំទេអញ្ចឹងបងប្អូនត្រូវមានការប្រយ័ត្នប្រយែងនៅរឿងទាំងអស់នេះត្រូវមានការប្រយ័ត្នប្រយែងកុំឲ្យមានគេចាប់កំហុសណាកុំឲ្យមានគេចាប់កំហុសដូចខ្ញុំនិយាយអញ្ចឹងថារឿងគេចាប់កំហុសគេចាប់ហើយប៉ុន្តែយើងព្យាយាមកុំឲ្យមាននេះហ่ะកុំឲ្យមានចំណុចខ្សោយឲ្យគេចាប់អីអញ្ចឹងវាអត់អីទេវារលូនហើយប៉ុន្តែបើសិនជាធ្វើអីខ្ជះខ្ជាអាហ្នឹងគេចាប់កំហុសគឺខុសហើយណាបាទប្រយ័ត្នប្រយែងឲ្យមែនតែនបន្ទាប់មកទៀតគឺខ្ញុំសុំទូទាយជូនដល់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំនេះម្ដងឆ្នាំមមីបាទមមីរាសីរបស់អស់លោកអ្នកគឺរាសីលោកអ្នកដែលកើតនៅឆ្នាំមមីហ្នឹងនៅថ្ងៃស្អែកហ្នឹងរាសីរបស់លោកអ្នកក៏មធ្យមដែររាសីលោកអ្នកដែលកើតឆ្នាំមមីហ្នឹងឯងបាទក៏មធ្យមដែរហើយលេខសំណាងគឺលេខ239ពណ៌សំណាងពណ៌ black ណាពណ៌ black គឺខ្មៅបាទពណ៌ black គឺពណ៌ខ្មៅអញ្ចឹងលោកអ្នកដែលកំពុងតែកើតឆ្នាំមមីបាទលោកអ្នកកំពុងតែកើតឆ្នាំមមីហ្នឹងគឺសូមឲ្យកូនចៅទាំងអស់បាទដែលតាមដានទស្សនានឹងខមមិនលេខ239 share នៅវីដេអូលោកគ្រូដាក់លេខ239ហើយពណ៌សំណាងគឺពណ៌ខ្មៅសម្រាប់កូនចៅដែលកើតនៅឆ្នាំមមីថ្ងៃស្អែកនេះកុំទៅណាឆ្ងាយណាបាទថ្ងៃស្អែកនេះកុំទៅណាឆ្ងាយហាមទៅឆ្ងាយបាទប្រយ័ត្នតែថាធ្វើដំណើរផ្លូវឆ្ងាយអីគឺហាមបន្តិចអីឆ្នាំមមីលេខអត់ល្អទេលេខគេបានផ្ដាំថាមិនឲ្យយើងធ្វើដំណើរទៅផ្លូវឆ្ងាយទេអញ្ចឹងបើសិនជាកូនធ្វើដំណើរទៅផ្លូវឆ្ងាយអានឹងត្រូវមានការប្រយ័ត្នប្រយែងបន្តិចបាទអត់ល្អទេអញ្ចឹងហាមលេខយ៉ាងម៉េចកុំធ្វើដំណើរផ្លូវឆ្ងាយអីទៅណាទៅចិត្តទៅបាទបើមិនចាំបាច់អានឹងផ្អាកជិះកង់ផ្អាកជិះម៉ូតូសិនទៅនៅសំងំនៅផ្ទះមួយថ្ងៃទៅបាទពីព្រោះវាអត់បានផលចំណេញហើយវាក៏មិនបានអ្វីមកវិញដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីនៅថ្ងៃស្អែកហ្នឹងគឺកុំទៅណាឆ្ងាយប៉ុន្តែបើនិយាយពីរឿងកិច្ចការងារបើយើងអ្នកលក់ដូររកស៊ីបើយើងអ្នកធ្វើអាជីវកម្មអីផ្សេងផ្សេងគឺលោកអ្នកកើតឆ្នាំមមីគឺអត់មានហាម5អីទេគឺល្អហើយក៏ទៅណាទៅគឺជោគជ័យហើយក៏រីកចម្រើនរកស៊ីអីចឹងទៅប៉ុន្តែតមតែម្យ៉ាងទេគឺកុំធ្វើដំណើរទៅផ្លូវឆ្ងាយអីកុំធ្វើដំណើរទៅផ្លូវឆ្ងាយអីណាបាទវាអត់មានភាពល្អប្រសើរសម្រាប់យើងទាំងអស់គ្នាទេអញ្ចឹងខ្ញុំសូមជូនពរឲ្យកូនចៅទាំងអស់ឲ្យមានភាពរីកចម្រើនឲ្យលក់ដូរដាច់ឲ្យរកស៊ីមានបានឲ្យតិចជុំឲ្យជោគជ័យឲ្យរីកចម្រើនទាំងអស់គ្នាណាបាទសូមគោរពជូនពរកូនចៅទាំងអស់គ្នាពីចម្ងាយណាបាទឲ្យល្អឲ្យជោគជ័យឲ្យរីកចម្រើនអញ្ចឹងឆ្នាំមមែរាសីមធ្យមពណ៌សំណាងពណ៌លឿងលេខសំណាង529អញ្ចឹងកូនចៅដែលកើតនៅឆ្នាំមមែសូមកូនចៅបាទខមមិនលេខ529
ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ529បាទដាក់លេខ529ណាអ្នកកើតឆ្នាំមេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមេរាសីរបស់អស់លោកអ្នកគឺមមេរាសីមធ្យមការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មផ្សេងផ្សេងគឺអត់មានបញ្ហាទេគឺរលូនណាមានម៉ូយមានភៀវមានអតិថិជនមកច្រើនប៉ុន្តែលោកអ្នកកើតឆ្នាំមមេគឺត្រូវប្រយ័ត្នសុខភាពលោកអ្នកកើតឆ្នាំមមេត្រូវប្រយ័ត្នសុខភាពបាទប្រយ័ត្នសុខភាពណាព្រោះថាសុខភាពលោកអ្នកដែលកើតនៅឆ្នាំមមេហ្នឹងគឺស្អែកអត់សូវល្អទេប្រយ័ត្នឈឺបាទប្រយ័ត្នឈឺណាអ្នកកើតឆ្នាំមមេត្រូវថែទាំសុខភាពឲ្យមែនតែនបើមិនថែទាំទេគឺលេខលោកអ្នកត្រូវឈឺហើយត្រូវឈឺហើយណាបាទអញ្ចឹងត្រូវប្រយ័ត្នសុខភាពត្រូវប្រយ័ត្នឲ្យមែនតែនណាប្រយ័ត្នឲ្យមែនតែនកុំឲ្យឈឺប្រយ័ត្នឈឺណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមកម៉ែអត់មានភ័យព្រួយរឿងអីទេភ័យព្រួយតែរឿងម្យ៉ាងទេរឿងឈឺអញ្ចឹងប្រយ័ត្នសុខភាពថែសុខភាពកុំឲ្យឈឺឆ្នាំមកម៉ែណាបាទប្រយ័ត្នឈឺតែប៉ុណ្្នឹងឯងបន្តមកទៀតសូមទូទាយជូនដល់ឆ្នាំវើកវើកណាកូនចៅណាបាទលោកអ្នកដែលកើតឆ្នាំវើកវើករាសីលោកអ្នកក៏មធ្យមដែរបាទរាសីលោកអ្នកក៏មធ្យមដែរហើយលេខសំណាងគឺលេខ956លេខសំណាងគឺលេខ956ពណ៌សំណាងគឺពណ៌បាទពណ៌សំណាងគឺពណ៌ខៀវណាបាទពណ៌ខៀវកូនឡាយផេនកូនឯងសំទោសកូនបងធីកូនឯងជៀវកូនឯងឆាតចូលភេកតិចទៅបាទកូនឯងឆាតចូលភេកតិចទៅណាបាទឆាតចូលភេកតិចទៅកូនឆាតចូលភេកតិចទៅណាបាទអញ្ចឹងតាឥឡូវនេះដល់ឆ្នាំវើកគឺរាសីមធ្យមបាទមធ្យមណាបាទលេខសំណាងគឺលេខ956ពណ៌សំណាងគឺពណ៌ខៀវបាទកិច្ចការងារលក់ដូររកស៊ីអាជីវកម្មលក់ដូរអីអីគឺល្អអ្នកកើតឆ្នាំវើកនេះអត់អីទេស្អែកធ្វើអីគឺរលូនធម្មតាធ្វើអីគឺរលូនធម្មតាអ្នកកើតឆ្នាំវើកហ្នឹងប៉ុន្តែក៏មានរឿងមួយចំនួនដែលត្រូវប្រយ័ត្នប្រយែងបាទដែលត្រូវប្រយ័ត្នប្រយែងណាអ្នកកើតឆ្នាំវើកស្អែកកុំចាក់ឆ្នោតស្អែកគេឲ្យចាក់ឆ្នោតទេគេថាកុំចាក់ឆ្នោតណាទៅចាក់ឆ្នោតត្រូវចាញ់ហើយបាទកុំចាក់ឆ្នោតអ្នកកើតឆ្នាំវើកស្អែកនិយាយគ្នាហើយណាកុំចាក់ឆ្នោតកុំចាក់កតុយលេខបាទអញ្ចឹងកូនចៅណាដែលកើតឆ្នាំវើកហើយចូលចិត្តលេងឆ្នោតចូលចិត្តចាក់កតុយលេខចូលចិត្តលេងល្បែងស៊ីសងលេងភ្នាល់លេងអីហ្នឹងគឺហាមបាច់ខាតអត់ឲ្យទេពីព្រោះថារាសីរបស់យើងអ្នកកើតឆ្នាំវើកស្អែកហ្នឹងគឺតែចាក់តែភ្នាល់ចាញ់គេតែចាក់តែភ្នាល់គឺចាញ់គេហើយអញ្ចឹងស្អែកលេងយ៉ាងម៉េចគឺហាមកុំចាក់កុំភ្នាល់កុំអីទាំងអស់ណាបាទបើសិនទៅហ៊ានតែចាក់ហ៊ានតែភ្នាល់ហ្នឹងគឺចាញ់គេហើយបាទគឺมันល្អទេឈុនបូរាខ្សែកលោកគ្រូយកមកលក់ដាច់សាហាវណាស់ខ្សែកកញ្ជ្រោងហ្នឹងបាទគឺប៉ាកែស័ក្តិសិទ្ធិមែនបាទប៉ាកែស័ក្តិសិទ្ធិណាស់កូនគឺប៉ាកែមែនតែនខ្សែកហ្នឹងមានអាចជាវបានណាបូរាណណាមានមួយខ្សែ35ខ្សែកកញ្ជ្រោងបាទជាវបានអញ្ចឹងឥឡូវនេះខ្ញុំសុំទូទាយជូនបន្តទៀតបាទមិញនេះចូលដល់ឆ្នាំវើកគឺ
តមមិនឲ្យចាក់ឆ្នោតកុំចាក់ឆ្នោតបាទកុំឲ្យចាក់ឆ្នោតតែចាក់ឆ្នោតគឺมันបានទេចាក់ឆ្នោតដឹងថាខុសហើយបាទតែខុសហើយគឺអស់លុយហើយអស់លុយហើយគឺមិនដឹងបានណាអីជួយណាទេអស់លុយឯងបានណាជួយទៀតបាទអញ្ចឹងឥឡូវនេះគឺសុំឲ្យទូទាយឲ្យកូនចៅដែលកើតនៅឆ្នាំរកាម្ដងបាទលោកអ្នកដែលកើតឆ្នាំរការាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតស្អែកស្អែកអ្នកកើតឆ្នាំរកាឡើងខ្ពស់ត្រដែតលេខសំណាង438ពណ៌សំណាងពណ៌ទឹកមាសបាទលេខសំណាងលេខ438បាទ438ពណ៌សំណាងពណ៌ទឹកមាសរាសីឡើងខ្ពស់ត្រដែតកូនចៅដែលកើតនៅឆ្នាំរកាសូមឲ្យកូនចៅខមមិនលេខ438share វីដេអូលោកគ្រូដាក់លេខ438ពណ៌សំណាងពណ៌ទឹកមាសហើយរាសីឡើងខ្ពស់ត្រដែតកិច្ចការងារលក់ដូររកស៊ីសម្រាប់លោកអ្នកកើតឆ្នាំរកាគឺស្អែកនេះល្អណាស់អារម្មណ៍សុបាយចិត្តរីករាយប្តីប្រពន្ធស្រឡាញ់គ្នាមានលៀបមានជ័យយកយល់គ្នាផ្អែមល្ហែមជាមួយគ្នាធ្វើអីក៏កាក់កបធ្វើអីក៏រីករាយធ្វើអីក៏ជោគជ័យអញ្ចឹងថ្ងៃស្អែកនេះគឺចម្រើនរុងរឿងធ្វើអីក៏ល្អដែរណាអត់មានបញ្ហាអីដែលមករៀងរាដែលឲ្យយើងនឹងឈឺក្បាលវល់មុខអីអត់ទេអញ្ចឹងកូនចៅដែលកើតនៅឆ្នាំរកាហ្នឹងសូមខមមិនលេខ438ហើយ share វីដេអូលោកគ្រូដាក់លេខ438ណាស្អែកហ្នឹងគឺហេងហេងមានលៀបមានជ័យសុខសบายណាសូមជូនពរដល់កូនចៅដែលកើតនៅឆ្នាំរកាហ្នឹងសូមឲ្យបានល្អដូចបំណងសូមឲ្យធ្វើអីគឺបានរលូនសូមឲ្យធ្វើអីគឺបានដោយគេហៅថាបានដោយបុណ្យបានដោយសិលបានដោយធម៌ណាបាទគឺល្អណាស់បាទបន្ទាប់ពីរកាចូលដល់ចលោកអ្នកដែលកើតនៅឆ្នាំចលេខសំណាងគឺ144ឆ្នាំចលេខសំណាង144ពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទរាសីឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតនៅឆ្នាំចគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតណាស្អែកនឹងឡើងខ្ពស់បាទលេខសំណាង144ពណ៌សំណាងពណ៌ផ្ទៃមេឃរាសីឡើងខ្ពស់កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មផ្សេងផ្សេងសម្រាប់លោកអ្នកកើតឆ្នាំចនៅថ្ងៃស្អែកនេះគឺរលូនបាទរលូនណាអត់មានអីដែលមិនល្អអត់មានអីដែលពិបាកចិត្តអត់មានអីដែលធ្វើឲ្យយើងរាំងស្ទះហើយអត់មានអីដែលធ្វើឲ្យយើងនឹងមិនសូវសบายចិត្តមិនសូវរីករាយមិនសូវគេហៅថាមិនជោគជ័យហ្នឹងបាទគឺល្អច្រើនបាទអញ្ចឹងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំចហ្នឹងគឺថ្ងៃស្អែកហ្នឹងគឺមានលៀបមានជ័យហូរចូលហើយធ្វើអីក៏បានដែរប៉ុន្តែបើចង់បានលៀបបានជ័យកាន់តែបានហ្នឹងកុំភ្លេចខមមិនលេខសំណាងទៅគឺលេខ144ហើយក៏កុំភ្លេចแชร์នៅវីដេអូលោកគ្រូមហាជុំដាក់លេខ144ដូចគ្នាណាអ្នកកើតឆ្នាំចគឺល្អជោគជ័យរីកចម្រើនធ្វើអីក៏សមប្រកបដែរអ្នកកើតឆ្នាំចណាបាទបន្តមកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំកុលឆ្នាំកុលបាទកុលកូនពៅគេក៏រាសីឡើងខ្ពស់ដែរកុលកូនពៅគេក៏រាសីឡើងខ្ពស់ដែរលេខសំណាងលេខសំណាងលេខ276
លេខសំណាងលេខ276ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលពណ៌សំណាងសម្រាប់កូនចៅដែលកើតនៅឆ្នាំកុលបាទគឺពណ៌ដីពណ៌ដីបាទពាក់អាវពណ៌ដីពណ៌ក្បឿងណាពណ៌សារៈមន្ទីរជាតិបងប្អូនណាមិនដែលស្គាល់ពណ៌ដីទៅមើលពណ៌សារៈមន្ទីររាសីខ្ពស់ឡើងខ្ពស់បាទឆ្នាំកុលរាសីឡើងខ្ពស់ណាស្អែកនឹងកកកបកិច្ចការងារអីគឺរលូនមិនអីទេបាទគឺល្អហើយក៏ជោគជ័យអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលមួយទៀតហ៎បាទឡើងខ្ពស់តដែតបាទលេខសំណាង276ពណ៌សំណាងគឺពណ៌ដី276កូនហុងលេងមិនមែន286ទេកុំឲ្យច្រឡំខមមិនម្ដងទៀតណាបាទលោកអ្នកកើតឆ្នាំកុលលេខសំណាង276ពណ៌សំណាងពណ៌ដីរាសីឡើងខ្ពស់តដែតថ្ងៃស្អែកគឺធ្វើកិច្ចការងារអ្វីអ្វីគ្រប់យ៉ាងគឺល្អអត់មានបញ្ហាអីដែលរាំងស្ទះហើយអត់មានបញ្ហាអីដែលមិនល្អមិនជោគជ័យទេគឺមានលុយហូរចូលកាក់កបរីកចម្រើនលក់ដូរដាច់សុខសบายសំណាងល្អណាស់បាទធ្វើអីក៏ល្អធ្វើអីក៏រីកចម្រើនធ្វើអីក៏ហេងធ្វើអីក៏ចម្រើនដែរអញ្ចឹងជូនពរដល់លោកអ្នកដែលកើតឆ្នាំកុលសូមឲ្យលោកអ្នកមានលាភមានជ័យគឺហេងបាទអញ្ចឹងរីសីសម្រាប់ឆ្នាំទាំង12បាទមានឆ្នាំជូតឆ្លូវខាលថោះរោងម្សាញ់មោមីមោមែវោករោកាចកុលឆ្នាំទាំង12នៅក្នុងថ្ងៃនេះគឺខ្ញុំបានមើលជូនហើយគឺ for tomorrow បែរថាសម្រាប់ថ្ងៃស្អែកមើលថ្ងៃនេះទុកថ្ងៃស្អែកអញ្ចឹងកូនចៅដែលកំពុងតាមដានទស្សនានឹងដឹងហើយហើយក៏ប្រុងប្រយ័ត្នបាទហើយក៏ត្រៀមដើម្បីទទួលលាភទទួលជ័យណាហើយសូមគោរពជូនពរដល់កូនចៅទាំងអស់សូមជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនឈ្នះមាសត្រូវប្រកបកិច្ចការងារអ្វីបានដូចបំណងប៉ងប្រាថ្នាបាទគឺជោគជ័យរីកចម្រើនខ្ញុំមហាជុំគ្រូមហាជុំអរគុណជំរាបលាជូនពរសុខសប្បាយណាបាទអរគុណណាយើងជួបគ្នានៅថ្ងៃស្អែកទៀតណាអរគុណច្រើនជំរាបលា